ជាក្រោយថៃបានហើបពីរផែនការតាកទៀងអារ៉ាប៊ីសាអូឌីតឲ្យចូលទៅក្នុងផលតកម្មរដ្ឋជនអគិសនីរបស់ខ្លួនប្រទេសនៅក្នុងតំបន់អាស៊ីមួយចំនួនទៀតដូចជាវៀតណាមឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីជាដើមມັນបានអោបដៃនៅស្ងៀមឡើយដោយពួកគេកំពុងបង្កើនយុទ្ធសាស្ត្រជំរុញឧស្សាហកម្មនេះជាក់ស្ដែងក្រុមហ៊ុន VinFast របស់វៀតណាម បានប្រកាសបណ្ដាក់ទុនជាង10000លានដុល្លារនៅឥណ្ឌូនេស៊ីខណៈដែលมาឡេស៊ីវិញបានតេកទៀងដៃគូពីចិនមកបណ្ដាក់ទុនដែលមានតម្លៃ10000លានដុល្លារឯណោះក្រៅពីថៃបងហើពីការខិតខំប្រឹងប្រែងក្នុងការជំរុញនិងលើកទឹកចិត្តឲ្យវិនិយោគិនពីអារ៉ាប៊ីសាអូឌីតចូលមកក្នុងឧស្សាហកម្មផលិតរថយន្តអកេសនីនៅក្នុងប្រទេសខ្លួនសារពតមាននានានៅក្នុងតំបន់បានរៀបការជាបន្តបន្តថា ប្រទិយ៍វៀតណាមឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីកំពុងខិតខំប្រឹងប្រែងយ៉ាងសកម្មនៅក្នុងទីផ្សារវិទ្យុដើម្បីជំរុញឲ្យតំបន់អាស៊ីអាគ្នេយ៍ក្លាយជាមជ្ឈមណ្ឌលផលិតកម្មរជនអាកាសិនីមួយនៅលើពិភពលោកបើតាមការចុះផ្សាយរបស់សារព័ត៌មានវៀតណាមញូវក្រុមហ៊ុនផលិតរជនអាកាសិនីដំងរបស់វៀតណាម Winfast កំពុងនឹងសាងសង់រោងចក្រមួយដែលមានទំហំទុនវិនិយោគ19ទ្រីលានរូប៊ីឬប្រហែល1200លានដុល្លារអាមេរិកនៅក្នុងប្រទេសឥណ្ឌូនេស៊ី Winfast ត្រូវបានគេស្គាល់ថាជាក្រុមហ៊ុនផលិតរថយន្តអកេសិនីដ៏ធំជាងគេមួយនៅអាស៊ីអាគ្នេយ៍ដែលកំពុងនាំចេញទៅកាន់អឺរ៉ុបនិងអាមេរិកនិងចាប់ដើមសាងសង់រោងចក្រផលិតរថយន្តអកេសិនីឲ្យបានឆាប់តាមតែអាចធ្វើទៅបានដោយឡែកមកតាមសេចក្តីរីការបស់សារពត៌មាននេកីក្រុមហ៊ុនផលិតរថយន្ត Proton Holding បានអូសទាញក្រុមហ៊ុនផលិតរថយន្ត Genting បានបៃរួមគ្នាបੰដាទុននៅក្នុងឧស្សាហកម្មផលិតរថយន្តអកេសនីនៅម៉ាឡេស៊ីដែលមានទំហំវិនិយោគចំនួន10,000លានដុល្លារតាមកិច្ចព្រមព្រៀងក្រុមហ៊ុនរថយន្ត Geely របស់ចិនគឺបានកាន់កាប់ភាគហ៊ុនសរុប49.9%នៅក្រុមហ៊ុន Proton លោកលីសូវ like ៉ូប្រធានក្រុមហ៊ុនរតជនកាលីទៅការបញ្ចេញផែនការ uh វ -huh ិនិយោគឬរតជនអកេសនីនៅក្រៅប្រទេសចិនកាលពីខែមុនបំណោះគណៈដែរក្រុមហ៊ុនកំពុងតែការកាប់លើផលិតកម្មរតជនអកេសនីក្រោមជាហៅមួយចំនួនដូចជា Volvo និង Polestar ជាដើមលោកមានទំនុកចិត្តខ្ពស់លើទស្សនៈវិស័យទីផ្សារនៅបណ្ដាប្រទេសអាស៊ីខាងនេះហើយលោកនិងក្រុមគ្នាក៏សាងសមហរណកម្មសេដ្ឋកិច្ចនៅក្នុងតំបន់តាមរយៈការអភិវឌ្ឍប្រកបដោយគុណភាពខ្ពស់ លោកបានបន្តថាគោលដៅរបស់គីលីគឺដើម្បីធ្វើឲ្យប្រូតុងទៅជាមួយយោជនកម្ពុជាទាំង៣នៅអាស៊ីអាគ្នេយ៍ហើយយោជនអគិសនីគឺជាគម្រោងផលិតកម្មដែលมันអាចខ្វះបានចំពោះគោលដៅនោះគណៈបច្ចុប្បន្នក្រុមហ៊ុនកំពុងធ្វើការលើការបំឌុះបំដាលធនធានមនុស្ស5000នាក់នៅក្នុងវិស័យយោជនធម្មពលថ្មីក្នុងរយៈពេល5ឆ្នាំ។